ផលទាំងយប់ស្រស់ស្រស់ហ្មងតែមិនមែនខ្មោចមិនមែនអាវេករកកូនមន់នេះណាបាក់និចនឹងឯងបាក់និចឃើញពីប៉ោះនឹងល្អខ្លាំងពេកត្រមិនបានសុំប្រមូលផលពេលយប់មួយ ប្រ សិន មូលផលពីមុខទៅក្រោយពីក្រោយទៅមុខមកស្ទុះស្ដាប់បានឡើងមកកច្រាញ់ពេញបឹបហ្មងបងប្អូនណាគ្នាពីប៉ោះហ្នឹងសង្ស័យមែនតែនគេទុកឲ្យក្រហមជាងនឹងដឹងបងប្អូនមកដេកឃើញល្អល្អពេកមកដេកខ្លាចទុំជ្រុះហើយក៏ប្រមូលផលឲ្យហើយហ្មងទៅបន្ទាប់មកឥឡូវនេះក៏មានបន្លែប្រឡងតិចតួចហើយមានប្រហិតនៅក្នុងទូដែររៀបចំញ៉ាំស៊ុបសម្រាប់ស្វាមីមួយពេលសិនមុននឹងធ្វើម្ហូបតឥឡូវនេះលាងមកជាមួយនឹង foam សម្អាតស្បែកមុខឲ្យបងប្អូនណាគ្នាបានឃើញ foam ហ្នឹងគឺល្អខ្លាំងមែនតែនលាងទៅគឺជួយជម្រះធូលីដីក៏ដូចជាបាក់តេរីមេរោគជាកខ្វក់ជាពិសេសពេលដែលយើង make up ទៅញ៉ាំការកម្មវិធីអីហ្នឹងណាបងប្អូនបើសិនជាយើងលាបម្សៅក្រាស់ក្រាស់ហើយយើង remove មកអត់ស្អាតលាង foam អត់ស្អាតទេធ្វើឲ្យស្បែកមុខរបស់យើងអាចមានបញ្ហាស្បែកមុខរលរនឹងម្សៅអីក៏ថាបានដែរអញ្ចឹងយើងត្រូវតែសម្អាតស្បែកមុខឲ្យបានស្អាតបន្ទាប់ពីលាងមុខជាមួយនឹង foam បានស្អាតហើយមិនអាចប្រើប្រាស់ជាមួយនឹង serum ដែលមិនអាចអត់បានគឺជួយព្យាបាលបញ្ហាស្បែកមុខអាចរយជាំបងប្អូនអ្នកដែលគាត់មានបញ្ហារយជាំកុំភ្លេចសាកប្រើទាំងអស់គ្នាបន្ទាប់ពីប្រើ serum ហើយក៏ប្រើជាមួយនឹង solution cream solution cream គឺតាំងទី3ហ្នឹងបងប្អូនអ្នកគ្នាអើយធ្វើស្បែកមុខរបស់យើងឡើងគីឡូស្អាតតែម្ដងជាពិសេសគឺជួយព្យាបាលលើមុនតែម្ដងបងប្អូនអ្នកដែលគាត់មានមុនទូចមុនធំមុនកប់មុនសាច់អីហ្នឹងណាបងប្អូនព្យាយាមក្នុងការប្រើតាមការណែនាំរបស់ម៉ានិចបងប្អូនអ្នកគ្នានឹងឆាប់ទទួលបានជាមួយនឹងស្បែកមុខស្អាតជាសះស្បើយតែម្ដងម៉ានិចធានាជូនផលិតផលមួយឈុតនេះគឺមាន foam មាន serum មាន solution cream បងប្អូនអ្នកគ្នា ingredient ថ្មីស៊េរីថ្មីចុងក្រោយគឺអាចប្រើបានទាំងពេលយប់ប្រើបានទាំងពេលព្រឹកហើយនេះក៏មាន promotion discount ពិសេសជូនបងប្អូនអ្នកគ្នារហូតតទៅអស់ពី stock ចាតម្លៃមួយឈុត48ដុល្លារចុះជូនបងប្អូនអ្នកគ្នា50% discount 24ដុល្លារច្រើនណាស់ណាបងប្អូននៅសល់មួយឈុតត្រឹមតែ24ដុល្លារតែប៉ុណ្ណោះបើបងប្អូនអ្នកគ្នាយក2ឈុត48ដុល្លារមានជាមួយនឹងការ free សេវាដឹកជូនទាំងនៅភ្នំពេញទាំងនៅតាមខេត្ត25ខេត្តក្រុងតែម្ដងបងប្អូនអ្នកគ្នាយកមួយឈុតដាក់24ដុល្លារលេខទូរស័ព្ទទីតាំងឆាប់ចូល page ណាបងប្អូនយក2ឈុតដាក់យក2ឈុតបងប្អូនតន់មាន promotion discount ពិសេសរុះរាន់ទាំងអស់គ្នាឥឡូវចូលមកដល់វគ្គប្រមូលផលអំពិលទឹកមួយសិនបងប្អូនអំពិលទឹកហ្នឹងប្រមូលផលម្ដងបានតែ3 4គួរ4 5គួរទេប៉ុន្តែគឺជាអំពិលទឹកផ្អែមដែលមិនได้ចូលចិត្តញ៉ាំអត់មានជាតិចត់ទេបងប្អូនបងប្អូនអ្នកដែលគាត់ចូលចិត្តញ៉ាំអំពិលទឹកផ្អែមដោយមិនได้ជួយ comment នៅក្នុងវីដេអូម្នាក់មួយប្រាប់អានិចផងណាអរគុណទឹកមើលឥឡូវហៀកំពុងតែឈរមើលជាងជាងកំពុងតែបញ្ញាប់រៀបចំជាមួយនឹងផ្ទះអក្សរ A នេះដើម្បីឲ្យបានទាន់ពេលវេលាព្រោះនៅក្នុងកន្លងខែ4គឺមិនได้រៀបចំកម្មវិធីចែកទានក៏ដូចជាបាននិមន្តជាមួយនឹងល្អិមិត្តសានល្អណៃរិនលោកមកផ្ដល់អវ៉ាក៏ដូចជាមានការបូជាផ្កានិងបូជាកងពេលយប់ផងដែរហើយបានឲ្យជាងក៏ជួយស្រោធ្វើបីរៀបចំឲ្យបានទាន់មុនកម្មវិធីចង់បង្ហាញពត្រាប៉មជូនបងប្អូនណាគ្នាសម្រាប់បងប្អូនអ្នកដែលគាត់មានដើមពត្រាពត្រាប៉មនិងបងប្អូនណាគ្នាមានរសជាតិឆ្ងាញ់អត់ជួយ comment ប្រាប់អានេះម្នាក់មួយផងឃើញថាចង់ទុកឲ្យរៀងធំជាងនឹងទៀតដល់ទៅពេលចឹងតើអត់បានបែកអត់បានដឹងរសជាតិចឹងបងប្អូនណាគ្នាជួយ comment ប្រាប់ផងណាថារសជាតិពត្រាប៉មនឹងរសជាតិបែបម៉េចដែរហើយសូមមួយឆ្នាំនេះម៉ានិចធ្វើមិនមែនសម្រាប់ញ៉ាំតែម៉ានិចជាមួយនឹងគ្រូសាម៉ានិចទេគឺម៉ានិចធ្វើសកួរសម្រាប់ជូនជាងដែររយៈប៉ុន្មានឆ្នាំចុងក្រោយនេះម៉ានិចព្យាយាមរក្សាសិលក៏ដូចជាបានបំពេញបុណ្យរឿយៗបងប្អូនណាគ្នាសូមអនុមោទនាផងណាសូមទទួលបានចំណែកបុណ្យស្មើស្មើនឹងម៉ានិចជាមួយនឹងគ្រួសារម៉ានិចផងសាធុសាធុសាធុអញ្ចឹងវីដេអូរបស់ម៉ានិចមានតែប៉ុណ្្នឹងសិនទេអរគុណបងប្អូនណាគ្នាដែលបានតាមដានវីដេអូរបស់ម៉ានិចគ្រប់វីដេអូជាពិសេសគឺចូលចិត្តក៏ដូចជាជួយ comment ចែករំលែកក្នុងវីដេអូរបស់ម៉ានិចថែមទៀតអរគុណមែនតែនទឹកចិត្តបងប្អូនណាគ្នាជួបម៉ានិចនៅក្នុងវីដេអូក្រោយៗទៀតណាអរគុណច្រើនជម្រាបលា។